សួស្តីអ្នកទាំងអស់គ្នាក្នុងចំណុចនេះដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងនឹង website មួយផ្សេងទៀតដែលលើកមុនគឺធម្មតាទេអាលើកមុនយើងធ្វើគាត់ចុចចែកអញ្ចឹងណាយើងចុចអញ្ចឹងទៅអូខេតែក្នុងនេះគឺអត់អញ្ចឹងទេគឺយើងនឹងធ្វើបែបនេះពេលយើងចុចចូលទៅ capital គឺវាចូល capital វាមានជាផ្ទៃវាមានជាទំព័រថ្មីអញ្ចឹងណាអូខេគឺបែបហ្នឹងអូខេពេលយើងចូល city គឺចូល city អញ្ចឹងទៅអូខេហើយដល់ពេលយើងចុច province គឺចូល province អញ្ចឹងទៅអូខេ about contact អូខេគឺបែបហ្នឹងអញ្ចឹងមុននឹងអ្នកទាំងអស់គ្នាចូលនៅចំណុចហ្នឹងគឺខ្ញុំសូមធ្វើការ set up ជូនអ្នកទាំងអស់គ្នាសិនគឺធ្វើវីដេអូ set up គឺបែបចេញចែកគឺធ្វើជា structure អញ្ចឹងណាអូខេគឺដើម្បីធ្វើអញ្ចឹងមកអ្នកទាំងអស់គ្នាត្រូវបង្កើតនៅ folder មួយមកនេះបង្កើត folder ឬក៏យើងចង់ដាក់វានៅក្រៅក៏បានដែរអត់ជាបញ្ហាទេប៉ុន្តែយើងបង្កើត folder មួយក៏ល្អដែរដាក់ folder ដាក់ឈ្មោះអីក៏ដាក់ទៅសំខាន់ខ្ញុំដាក់ឈ្មោះថា component ហើយក្នុង component ហ្នឹងខ្ញុំបង្កើតជាមានជា about.html capital.html city.html contact.html province.html អញ្ចឹងទៅព្រោះតែយើងបង្កើតហ្នឹងគឺបង្កើតសម្រាប់ page មួយនេះគឺនៅពេលយើងចុចចូល capital ឲ្យវា load ចូល capital ពេលចុច city ឲ្យ load ចូល city អញ្ចឹងទៅអូខេពេលចុច province ចូល province អញ្ចឹងទៅអូខេចឹងអ្នកទាំងគ្នាបង្កើត នៅ folder ឬក៏ file តាមខ្ញុំមកហើយ CSS ហ្នឹងគឺយើងត្រូវបង្កើតវាមួយដែរសម្រាប់កំណត់ style ឲ្យវាមួយកុំឲ្យយើងកំណត់ style ចូលវាតែមួយអញ្ចឹងអាចនឹងវាញ៉ៃច្រើនហើយអ្នកទាំងគ្នាមើលទៅប្រកាសជាវាវិលខ្ញាល់អញ្ចឹងអ្នកទាំងគ្នាគួរតែបង្កើតនៅ file នៅ CSS មួយទៅ about.cs capital.cs city.cs contact.cs province.cs គឺគួរតែបង្កើតមួយទៅអូខេហើយយើងធ្វើការ link តាមហ្នឹងទៅជាការស្រេចអូខេឥឡូវខ្ញុំសូមធ្វើការ set up មកអ្នកនរគ្នាតាក់ទងនឹងពពួកដូចជា capital ដែលយើងធ្វើដំបូងគឺ page capital ហ្នឹងហើយអូខេអញ្ចឹងខ្ញុំ set up ឲ្យអ្នកនរគ្នាមុនដំបូងមួយសិនដែលមុននឹង set up គឺយើងដូរនេះសិនគឺយើងចូលដូរកន្លែងnav bar របស់យើងហើយយើងដូរ link កន្លែង link នេះគឺ responsive nav ហ្នឹងអូខេ responsive nav center អូខេហើយយើងដូរមកអានេះដាក់ជាពេលចុចលើ home ហ្នឹងយើងចូលនៅ index 2នេះឲ្យចូលអាហ្នឹងវិញអូខេហើយនៅពេលយើងចុចចូល capital ឲ្យវាចូលនៅក្នុង capital ដែលយើងចុចចូលហ្នឹងគឺយើងបង្កើតជា folder មួយទៅអត់អូខេអញ្ចឹងបង្កើត folder មួយអញ្ចឹងអា file នេះគឺវានៅក្រៅធម្មតាទេនេះគឺ file index ហ្នឹងនៅក្រៅទេអញ្ចឹងដើម្បីចូលបានគឺយើងត្រូវការចូលក្នុង file folder component ហ្នឹងហើយអូខេអញ្ចឹងដើម្បីចូលបានចុចមកចុចចាក់បឹបចូល component ហើយយើងចុចចូលយក capital អូខេប៉ុណ្ណឹងហើយអាក្រោមគឺយើងដាក់ដូចគ្នាចុចចូល component យើងយកដូចជា city អាហ្នឹងអូខេ .html អូខេបែបនេះហើយអានេះក៏អញ្ចឹងដែរ province យើងដាក់មកcomponent province នេះអូខេអានេះគឺ about page component about អូខេប៉ុណ្ណឹងហើយអានេះគឺយើងចូល contact component contact នេះគឺបាននេះគឺប៉ុណ្ណឹងគឺជាការស្រេចហើយឥឡូវខ្ញុំរានឲ្យទាំងអស់គ្នាមើលអូខេខ្ញុំរានហើយយើងចុចនេះគឺបានហ្នឹងគឺយើងចូល capital គឺយើងអត់មានបាន set អីច្រើនអញ្ចឹងវានៅតែដែរធម្មតាអញ្ចឹងអញ្ចឹងនៅក្នុង file មួយគឺខ្ញុំសូមធ្វើការ set នៅពពួក nav bar នេះចូលឲ្យអស់សិនអូខេគឺក្នុងហ្នឹងអត់ពិបាកច្រើនទេគឺខ្ញុំគ្រាន់តែមើលខ្ញុំ copy path អស់ទៅមិនក៏ខ្ញុំ copy path អស់ទៅអូខេហើយខ្ញុំ path ចូល capital អូខេគឺបានហ្នឹងហើយក្នុង capital គឺខ្ញុំសូមធ្វើការលុបចោលទាំងអស់ខ្ញុំទុកតែ nav bar មួយឯងក្រៅហ្នឹងគឺលុបចោលទាំងអស់សម្បូរសិនយើងវែង online ច្រើនក្រុមណាស់ដែរនេះក្រៅហ្នឹងគឺខ្ញុំលុបចោលទាំងអស់ scroll ចុះក្រោមលុបចោលទាំងអស់មើលលុបតំណានេះធំនេះប៉ុណ្ណឹងយើងទុកប៉ុណ្ណឹងយើងរានមកហើយយើងរាននេះពឹបអូខេអានេះយកសារ style នេះគឺអា style នេះគឺយើងនៅតែ link វាដដែលព្រោះដោយសារតែយើងត្រូវការ style ពី menu bar ពីក្នុង Cambodia នេះក្នុងនេះគឺក្នុង home នេះគឺយើងត្រូវការ style វាដដែលអញ្ចឹងបើយើងអត់ link យកអាហ្នឹងទេគឺចេញមកគឺបែបហ្នឹងអញ្ចឹងខ្ញុំសូមធ្វើការ link សិនអានេះដោយសារតែយើង copy ផាសមកយើងត្រូវការដូរវិញដោយសារតែអានេះនៅក្នុង class នៅក្នុង folder component
chẳng nhưng thời gian changeពី folder component nóចូលក្នុង folder CS ដើម្បីចាប់យក style នេះយកមកប្រើអូខេចឹងចាំមកខ្ញុំសូមចាំមកបក clear វិញអូខេចុចពីរដងចាញ់ហើយចេញពី folder component ហ្នឹងចូល CS មកបុកហើយយើងយក style ដាក់នេះគឺពីគឺតាមអូខេគឺបែបនេះវិញ simple and អូខេហើយខ្ញុំសូមធ្វើការ link នៅ CS មួយទៀតគឺ CS ផ្ទាល់ខ្លួនគឺ CS នេះគឺ CS capital វាអូខេគឺបានដែរគឺប៉ុណ្ណឹងគឺជាការស្រាច់អូខេហើយអា page ផ្សេងទៀតគឺខ្ញុំនឹងធ្វើការកំណត់ជា style CS ដូចគ្នាឥឡូវ copy ផាសមក copy ទាំងអស់ហើយចូលក្នុងដូចជា city ហើយ city ផាសអូខេហើយអានេះbot អូខេហើយខ្ញុំសូមធ្វើការ link នៅរបស់មួយទៀតគឺ link នៅstyle របស់យើងខ្លួនឯងគឺ style city.cs នេះអូខេហើយ capital នេះគឺយើងមិនបាច់ដូរទេដោយសារតែអាហ្នឹងខ្ញុំត្រូវការ copy style ពីក្នុង capital មកដាក់ខ្លះដែរព្រោះដោយសារតែយើងអត់ត្រូវការ send ដែរទេអញ្ចឹងយើង copy style ពីក្នុង capital មកដាក់មកហើយយើងគ្រាន់តែ copy ផាសពី code HTML ពី capital មកគឺជាការស្រេចអូខេអញ្ចឹងអ្នកនរគ្នាកុំតន់ឆ្ងល់អីនៅពេលដែលខ្ញុំធ្វើដល់ចំណុចហ្នឹងគឺខ្ញុំនឹងប្រាប់ហើយមិនបាច់ឆ្ងល់ច្រើនអូខេអញ្ចឹងយើងគ្រាន់តែ link មក link នៅ city របស់យើងអូខេប៉ុណ្ណឹងគឺជាការស្រេចហើយយើងចូលតាក់ទងនឹងពពួក page ដូចជា province ណា province នេះ province ហើយយើងផាសមកអូខេអានេះអត់ច្រើនទេយើងគ្រាន់តែធ្វើការនេះយើងដូរអានេះពី city ដាក់ចូល province មកអូខេជាការស្រេចហើយយើង copy ហើយយើងផាសចូលមួយទៀតដូចជា about អូខេ pass ហើយដូចគ្នាយើងគ្រាន់ដូរ CS របស់យើងដាក់ទៅ about page អូខេហើយយើង run អូខេហើយយើងចូលទៅជា contact ណា contact នេះ contact ហើយយើងផាសមកហើយយើងដូរឲ្យ CS ដូចគ្នាយើងដូរដាក់ទៅជា contact អូខេបាទនេះ run អូខេហើយខ្ញុំនឹង fake តាក់ទងនឹងចំណុចពួកនេះនៅពេលយើងចុចចូល capital ឲ្យអាពណ៌ខ្មៅហ្នឹងលោតចូល capital អូខេអានេះខ្ញុំនិយាយឲ្យវល់អូខេវល់ហើយអូខេម្ដងទៀតអូខេចុចចូល capital city មិនចឹង city អត់មានក៏មិនបានអត់លោតចូលខ្ញុំ save ហើយតាអូយើងចូល component ចូលចឹងទៀតដូចជាមានអារម្មណ៍ថាខុសហើយមួយណាមួយអូខេ city ហើយចូល province អូយើងមើលកន្លែងនៅបារបស់យើងសិនថាខុសអីគេខ្លះឥឡូវចូល capital ហ្នឹងខ្វែងចោលអស់សិនអូខេនេះយើងចូល capital មកយើងមើលកន្លែងនៅបានថាវាមានអ្វីប្លែកអូខេនេះ responsive នៅកន្លែងនេះបិទចោលទៅ logo អត់អីទេយើងមើលថាអូខេដូចជាអានេះពេលក្នុង nav bar នេះបើយើងចុចទៅ home វិញឈប់អូខេចូលនេះ index 2អូខេយើងចុច capital ចុចបានតែបើយើងចុចទៅ home វិញអត់កើតទេអ្នកនរយើងឃើញ link គឺក្នុង component វាមាន index2.html ទេអញ្ចឹងនៅពេលដែលយើងចុចក្នុង capital នេះគឺយើងត្រូវការចុចចេញសិនកន្លែង home នេះបើយើងចុច home នៅក្នុង capital ហ្នឹងណាយើងត្រូវការចុចចេញសិនព្រោះអាហ្នឹងក្នុង folder component អូខេចុចចេញឲ្យចូល index2.html អញ្ចឹងអូខេយើង fix មួយអូខេមួយកុំលឿនពេកបែបនេះ capital ហើយខ្ញុំសុំ run អូខេចុច home អូខេទៅ home វិញ capital home capital home អូខេគឺចឹងហើយចា index 2មើល index 2ខ្ញុំត្រូវដែរហ្នឹងអូខេត្រឹមត្រូវហើយតាអូហ្នឹងហើយខ្ញុំថ្ងៃនេះខុសថ្ងៃនេះគឺយើងត្រូវការចូលនៅ folder component រហូតនៅពេលចូល capital អញ្ចឹងលុបមកដាក់ប៉ុណ្នេះបានហើយព្រោះដោយសារនេះយើងចូលនៅ file capital គឺវាក្នុង folder component ស្រាប់ហើយអញ្ចឹងយើងបាច់ចាំចូល folder component ទេអូខេឥឡូវខ្ញុំ run មើលវាមិន
ok bạn đấy ok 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 lấy những phết cho 11 giờ sao tập mấy những copy pha chẳng là thời gian cho page 11 là mấy cái biết nhưng cho ở city nó nhưng cái lại nhân tính nó responsive nếu hơi này kia dân thời gian chắc chắn từ bạn nắng ok bạn nắng đấy cứ dân lục nó lục với ok lục được tía ok hồi đấy hồi ấy là cho tại to nằm ở province thì dân lục được tía này anh ấy check tranh pi đó ok bạn đây đấy lục component cháu ok dân cho được chỉ about page ok about page cứ đây kia đây check tranh pi đó ok hồi này check lục component cháu ok thứ bạn này ok dân cho content nó content là đây HTML dân lục dân thay này nó check pi đó ok bạn này hơi đi cái lục chào đó component ok lại trong một đấy lươn ok run dân refresh page từng ó ok refresh ok cho capital nhưng mà này họ để mà này sẵn city province about content ok ga đấy hai cho home mình lấy nhóm xong cần nạp tẹt ton bằng color mùi vào vía ok cho mùi máu cho để chia capital nó về cho capital khi nhóm ai thiếu cái nó không capital mấy ok hạn với dạng này nó và dương ráng cho capital này nhưng khởi cứ đang lên capital ok trong những fake nơi bỏ vía tầng ở trong cục phế city cứ anh ấy lục cháu hơi nhóm pha cho này với ok sao hơi anh ấy chúng cho được chia province dân lục ở đây cháu active là home cháu hai dân đã được nông province với ok hơi rán hai dân cho được nông được chia about page hơi ở đây lục cháu tới nó home hơi cho province yeah mà province này cứ about ram ហើយ sorryនៅពេលយើងចូលតទៅនឹង contact អូខេ contact គឺយើងលុបអានេះចោលមកហើយយើងធ្វើនេះ contact នេះថា run អូខេយើង run ទាំងអស់គ្នាអូខេចូល capital whole city province about contact អូខេហ្នឹងហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទាក់ទងនឹងការធ្វើនៅបែបនេះអូខេគឺយើងធ្វើបែបហ្នឹងអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាយបាយជម្រាបលារាត្រីសួស្តីបាយបាយ